Ban xôm chim riệp xua bong bồnទាំងអស់គ្នាថ្ងៃនេះទនេចុងសប្តាហ៍បានឆ្លៀតឱកាសលេងម៉ូតូបន្សើមិញត្រឡប់មកពីធ្វើការវិញខេត្តឆ្ងាយហើយ90គីឡូមេឃភ្លៀងបន្ទាប់ពីភ្លៀងរួចផ្លូវយើងវាដីច្រើនអញ្ចឹងប្រភេទម៉ូតូពួក XR មួយក៏ប្រភេទម៉ូតូត្រៃយើងដាក់កង់ក្រោះអីចឹងពេលជិះមិនថាឡើយពេលមេឃពងតែភ្លៀងទេគ្រាន់តែយើងជិះកាត់កន្លែងដែលភ្លៀងហើយគឺវាសាចប្រឡាក់ពេញហ្នឹងប៉ុន្តែសបាយហើយមានអារម្មណ៍ថាមានសុវត្ថិភាពជាងម៉ូតូយើងតូចអានេះវាខ្ពស់ហើយពេលមានបញ្ហាយើងចាប់ប្រាំងបានលឿនហើយធ្លាក់ក្លុកធ្លាក់អីក៏វាអត់សូវអុកអីដែរថ្ងៃយើងគ្រប់គ្រងស្ថានភាពបានល្អប៉ុន្តែគ្រាន់តែពិបាកលាងបងប្អូនមើលដីជាប់ជាពិសេសពិបាកលាងជាងគេគឺផ្នែកម៉ាស៊ីនវាផ្នែកក្បាលកន្លះហ្នឹងគឺកង់វាសាច់មកគឺចំតែម្ដងវាអត់ក្របផុកវាបាំងទៅខាងលើអញ្ចឹងអានេះគេធ្វើដើម្បីឲ្យវាត្រជាក់ព្រោះវាអត់មានផ្លិតទឹកទេវាធ្វើប្រព័ន្ធត្រជាក់វាគឺនៅក្បាលកន្លះហ្នឹងដែលឆាញអញ្ចឹងបញ្ហានៅពេលយើងជិះទៅវាងាយនឹងប្រឡាក់បើសិនយើងអត់លាងវាទេវាធ្វើឲ្យម៉ូតូយើងឆាប់ពុកផុយអញ្ចឹងទៅដោយសារវាជាដែកនេះខ្ញុំដាក់មកលាងមានតាំងពីកែវកាហ្វេកែវអីជាប់នៅនឹងស្រាប់ខ្ញុំចូលចិត្តដាក់វានៅដៃម៉ូតូអញ្ចឹងពួកម៉ូតូនេះវាយើងអត់មានកន្លែងដាក់អីវ៉ាន់ច្រើនទេបើសិនយើងសម្បូរវ៉ាន់ច្រើនយើងដាក់ខាងក្រោយយើងមានប្រអប់យើងមានកេះអីចាប់ជាប់នៅកតុយក្រោយវាទៅប៉ុន្តែដោយសារខ្ញុំជិះទៅធ្វើការទៅអីចឹងវាខ្ញុំដាក់សពីងសពងច្រើនខ្ញុំដាក់តែកាបូបនេះទុកដាក់កស៊ូរិតឬមួយក៏កូនសោទូលវិសអីតិចតួចស្គួរខ្សែអាំយ៉ាហ្នឹងយើងអាចដាក់ចូលបានការពារយើងទៅផ្លូវឆ្ងាយអីវាជួយយើងបានខ្លះដែរហើយម៉ូតូរបស់ខ្ញុំនេះវាឆ្នាំ04វាជាស៊េរីចាស់យូរដែរហើយអញ្ចឹងត្រូវការឲ្យយើងថែទាំវាអាសាលាងអាសាថែទាំប្រេងម៉ាស៊ីនអីចឹងមួយក៏ពិនិត្យពីបញ្ហាផ្សេងដើម្បីយើងអាចជិះបន្តវាបានយូរទៀតឥឡូវនេះគឺថាដីជាប់ច្រើនមែនតើហើយទៅទៀតខ្ញុំនឹងលាងហើយប្រភេទម៉ូតូនេះគឺថាលាងយើងប្រើរយៈពេលយូរជាងម៉ូតូយើងតូចដោយសារតែផ្ទះខ្ញុំមានសម្លេងរំខានដូច្នេះខ្ញុំប្រើ voice over ខ្ញុំមូតសលេងព្រោះអីជាប់សលេងនោះសលេងសាច់ជាកម្មគេចាក់អញ្ចឹងវាអាចជាប់reuse content ធ្វើឲ្យវីដេអូខ្ញុំវាជាប់ copyright អញ្ចឹងសូមអធិស្ឋានសម្រាប់បញ្ហាសលេងហ្នឹងដែរហើយខ្ញុំនឹងជាយមបញ្ចូលសលេងពីក្រៅបន្ថែមពូម៉ូតូនេះដែរបើសិនជាយើងចង់លាងឲ្យវាបានស្អាតយើងត្រូវមានជ្រះដៃសម្រាប់ដុសមានច្រាសសម្រាប់យើងរុកវាចូលកលៀតណាតែគាត់ថានៅពេលដែលយើងរកប្រភេទឈះដែររកគេលាងកម្មលាងក្បាលកន្លះហ្នឹងវាយើងត្រូវថ្នមខ្លាចវាបុកបែកទឹកថ្នាំបែកអីចឹងទៅហើយជាទូទៅខ្ញុំលាងម៉ូតូនេះមិនក្រោម1ម៉ោងទេដោយសារខ្ញុំពេលដែលខ្ញុំលាងខ្ញុំចង់ឲ្យវាស្អាតបានតាមកលៀតហើយប្រភេទម៉ូតូនេះពិបាកលាងកន្លែងប្លុកម៉ាស៊ីនវាហើយកម្មហើយនឹងកង់អីហ្នឹង
នៅពេលដែលយើងជិះគឺវាប្រឡាក់ច្រើនដុំហ្នឹងហើយត្រូវការយើងលាងម្ដងតិចតតែបានគ្រប់កលៀតបើស្គាល់តែយើងយកជ្រះទៅដុសរុះពីលើវាគឺវាអត់ស្អាតទេដូច្នេះខ្ញុំចំណាយពេលច្រើនដើម្បីលាងវាអញ្ចឹងពេលតនេខ្ញុំចូលចិត្តយកវាមកលាងឲ្យបានស្អាតដោយសារវាត្រូវការពេលយូរដើម្បីជំរះវាហើយមួយទៀតបើយើងលាងបានស្អាតទៅយើងជិះទៅយើងវាបានស្អាតដែរវាមានទំនុកចិត្តជាងយើងទុកឲ្យវានៅជាប់ដីអញ្ចឹងវាឆាប់ពុកឆាប់អីតួហើយម៉ាស៊ីនយើងក៏ឆាប់វាអាចខូចទឹកថ្នាំខូចអីចឹងឥឡូវនេះខ្ញុំបាញ់វាឲ្យសើមមកជុំសិនបន្ទាប់ពីបាញ់សើមឲ្យវារីកដីមកបាទខ្ញុំចាប់ផ្ដើមធ្វើការដុសលាងឥឡូវវាសើមហើយក្នុងនេះមានសាប៊ូលាងចានលាងប្រើសាប៊ូលាងចានឲ្យវាប្រេងខ្លាញ់បានជាល្អទុកលាងម៉ាស៊ីនលាងកម្មនេះដុសសិនតែយើងមានជ្រះដៃមួយទៀតយើងដុសកាច់ទៅណាត់វាផ្សេងដៃតែដុសឆ្នាំងនេះវាដុសកន្លែងក្បាលខ្ចៅច្រេះដាក់ជាមួយសាប៊ូលាងចាននេះថាចា
បានបន្ទាប់ពីលាងបានជាង1ម៉ោងក្រោយមកគឺថាលទ្ធផលអាចទទួលយកបានមិនបានស្អាត 100% ប៉ុន្តែស្អាតបានច្រើនម៉ូតូនេះផងដែរខ្ញុំទិញបាន2ឆ្នាំហើយគីឡូវាខ្ញុំជិះបានជាង 20000 គីឡូការទិញមកដូចជាវាជាង 20000 គីឡូហើយតែលាងបន្ទាប់ពីពេលជិះកាត់ភ្លៀងកាត់ផុកជាពិសេសខែនេះជារដូវវស្សាចឹងវាភ្លៀងច្រើនតម្រូវឲ្យយើងមានការថែទាំច្រើនជាពិសេសលាងពេលខ្លះខ្ញុំខ្ជិលដែរប៉ុន្តែដោយសារចង់ឲ្យវានៅស្អាតហើយវាទឹកថ្នាំឲ្យវានៅស្អាតបានយូរហើយតួវាកុំឲ្យវាច្រេះមានអីច្រើនចឹងខ្ញុំព្យាយាមលាងវាបានស្អាតប៉ុណ្ណឹងបងប្អូនជាង1ម៉ោងមិនធម្មតាអរគុណសម្រាប់ការទស្សនាសូមបងប្អូនចុច like ហើយនិង subscribe ដើម្បីទទួលបានវីដេអូផ្សេងទៀតបាទសូមជម្រាបលា